Hailey ban jo preng dong to liep chmuoy nang sok kbal hai phap tok chlos pi 20 teu 30 nati ta preng dong ai chuoy oy kha to da sasai sak teup thveu oy Hailey samrai chet thveu baep ni Sabu got sock clan, chimuin rupamon, nimpachai bichi, mopi prote corre, chuibon pon sock, tang piru sock, or hot doll chong sock, chuia sockra, rung mom, ning plural long go answer line. Abaram did high, chimuin clan anti hair fall, mean clan, good mean sockeru. សួស្តីប្រិយមិត្តរបស់ហែលស៊ីកម្ពុជាជួបគ្នានៅក្នុងកម្មវិធីបិយូទីក្រិចក្នុងវីដេអូមួយនេះគឺខ្ញុំម៉ននិយាយពាក្យពន់ទៅនឹងទំលាប់នៅក្នុងការថែរក្សាសរសៃសោះរបស់ហែលីដែលជាប្រពន្ធរបស់លោកចេស្ស៊ីបេប៊ឺហែលីក៏គឺជាតារាល្បីមួយរូបដែលត្រូវបានបងប្អូនជាច្រើនតែងតែស្គាល់គាត់ថាជាភរិយាបណ្ឌិតរបស់លោកចេស្ស៊ីបេប៊ឺបើសិនជាតាមប្រភពអែលីគេបានដឹងថាទំលាប់ដ៏អស្ចារ្យមួយរបស់ហែលីគឺគាត់តែង
ទៀតធ្លាប់បានសះល្បងពោះទម្លាប់ដ៏អស្ចារ្យរបស់ Hailey គឺគាត់តែងតែយកប្រេងដូងចាក់ទៅលើបាតដៃរបស់គាត់ហើយគាត់យកមកផ្អាប់ជាមួយនឹងសរសៃសរបស់គាត់ទុកយ៉ាងហោចណាស់កន្លះម៉ោងបន្ទាប់មកគាត់ធ្វើការលាងសម្អាតជាមួយនឹងទឹកធម្មតាហើយកក់ជាមួយនឹងសាប៊ូ Hailey ក៏បាននិយាយថាមូលហេតុដែលគាត់តែងតែយកប្រេងដូងមកលាបនៅនឹងសរដោយសារតែវាពិតជាជួយឲ្យសររបស់គាត់នឹងដោះលឿនពេកមែនជាស្ដែងនៅពេលដែលគាត់ធ្វើទម្លាប់នេះបានមួយរយៈមកគាត់សង្កេតឃើញថាគាត់មានឃើញកូនសក់របស់គាត់នឹងដោះមកច្រើនខ្លាំងមែនទែនហើយគាត់គឺមិនសូវជាជួបជាមួយនឹងបញ្ហាជ្រុះសក់ដោយពេលមុននោះទេជាធម្មតាគាត់ធ្វើម៉ូតសក់ច្រើនគាត់ត្រូវការធ្វើការងារច្រើនដូច្នេះការគៀបជាមួយនឹងម៉ាស៊ីនប្រើជាមួយនឹងកម្ដៅខ្លាំងវាធ្វើឲ្យបញ្ហាសក់របស់គាត់នឹងជួបជាមួយនឹងបញ្ហាសក់ស្ងួតបាត់បង់សំណើមដូចនេះគាត់បានជាយាមនៅក្នុងការរិះរោបផលិតផលក៏ដូចជាកន្លឹះផ្សេងៗនៅក្នុងការថែរក្សាសរសៃសក់របស់គាត់ជាមួយនឹងផលិតផលគួបផ្សំជាមួយនឹងកន្លឹះបែបធម្មជាតិ Hailey ក៏បានជ្រើសរើសការប្រើជាមួយនឹងប្រេងដូងគាត់ថាបន្ទាប់ពីគាត់ប្រើប្រេងដូងបានមួយរយៈក្រោយមកគាត់ក៏ឃើញថាសរសៃសក់របស់គាត់នឹងចាប់ផ្ដើមមានសំណើមជាងមុនក្រៅតែពីសំណើមធ្វើឲ្យសក់របស់គាត់កាត់បន្ថយភាពជ្រុះហើយឃើញកូនសក់នឹងដុះមកច្រើនផងដែរអញ្ចឹងហើយអ្វីបានជាប្រេងដូងអាចធ្វើឲ្យសរសៃសក់របស់យើងល្អនិងលូតលាស់បានលឿនអូខេអញ្ចឹងមកដឹងពីមូលហេតុទាំងអស់គ្នាតាមរយៈ website Hairline គេបានលើកឡើងថាប្រេងដូងគឺវាជំរុញនៅក្នុងការលូតលាស់សរសៃសក់ដែលធ្វើឲ្យសក់របស់យើងមើលទៅមានភាពលូតលាស់បានល្អហើយមានសុខភាពល្អទៀតប្រេងដូងវាជួយទៅដល់សុខភាពរបស់ស្បែកក្បាលវាជួយប្រឆាំងទៅនឹងបញ្ហាអង្គែវាផ្ដល់សំណើមទៅដល់សាច់ក្បាលក៏ដូចជាសរសៃសក់កុំឲ្យមានសភាពស្ងួតអ្វីដែលកាន់តែពិសេសនោះគឺវាជួយបន្ថែមពន្លឺធ្វើឲ្យសក់របស់យើងមានសភាពភ្លឺរលោងនិងបានដើរតួនាទីនៅក្នុងការការពារសក់ខូចសក់បែកចុងរួមទាំងជួយឲ្យសរសៃសក់របស់យើងដុះលឿនផងដែររបៀបនៅក្នុងការប្រើដើម្បីទទួលបានលទ្ធផលលឿនគឺបងប្អូនសិតសក់របស់បងប្អូនឲ្យស្អាតរួចយកប្រេងដូងចាក់ទៅលើបាតដៃតាមបរិមាណល្មមក្រោយពីយើងស្មានបរិមាណល្មមនឹងរួចហើយយើងយកមកផ្អឹបឬក៏ដូចជាយកមកដាក់លើស្បែកក្បាលនិងសរសៃសក់របស់យើងហើយធ្វើការម៉ាស្សាថ្នមថ្នមដើម្បីឲ្យប្រេងដូងបានជ្រាបចូលទៅក្នុងសរសៃសក់ក៏ដូចជាឫសនៃកូនសក់របស់យើងបន្ទាប់ពីធ្វើការម៉ាស្សារួចរាល់បងប្អូនយកកន្សែងមួយដែលថាតែប្រេងដូងវាមានក្លិនមិនតិចអញ្ចឹងបងប្អូនមួយចំនួនអាចនឹងចាញ់ក្លិនប្រេងដូងក៏ប៉ុន្តែបញ្ហាទេបងប្អូនអាចយកកន្សែងយកមកហុំក្បាលរបស់យើងដើម្បីទុកវាចន្លោះពី20ទៅ30នាទីបើសិនមកបងប្អូនចង់ទុកយូរជាងនេះក៏បានដែរអាចចន្លោះ40ឬក៏ទៅ1ម៉ោងក៏បានដែរក៏ប៉ុន្តែបើត្រឹមរយៈពេល30នាទីខ្ញុំគិតថាល្មមហើយអញ្ចឹងបន្ទាប់ពីធ្វើការហុំនឹងរួចហើយបងប្អូនធ្វើការលាងកក់សក់ជាមួយនឹងសាប៊ូជម្រះឲ្យបានស្អាតដើម្បីកុំឲ្យប្រេងដូងរបស់យើងនឹងគឺនៅជាប់នឹងសរសៃសក់របស់យើងបន្តទៀតបើកាលណាតែបងប្អូនមិនបានសម្អាតទេស្អាតទេទុកវាក្នុងរយៈពេលយូរវាអាចបង្កទៅជាបញ្ហាឡើងខ្លាំងឬក៏ឡើងគេវិញនេះគឺជាតិចនិចនៅក្នុងការថែរក្សាសរសៃសក់ជាមួយនឹងការប្រើប្រាស់ជាមួយនឹងប្រេងដូងខ្ញុំសូមបញ្ជាក់ថាប្រេងដូងគឺប្រើប្រេងដូងទៅជាបងប្អូនយើងមិនប្រើប្រេងដូងក្តៅទេប្រេងដូងទៅជាគឺវាមានគុណប្រយោជន៍ច្រើនហើយលើពីនេះផងដែរលក្ខណៈសម្បត្តិរបស់
ប្រេងដូងគឺវាមានតួនាទីសំខាន់នៅក្នុងការប្រឆាំងទៅនឹងបាក់តេរីវាមានសារធាតុម្យ៉ាងដែលយើងហៅថាអាស៊ីតឡូរិកហើយវាក៏មានតួនាទីនៅក្នុងការចិញ្ចឹមស្បែកក្បាលក៏ដូចជាសរសៃសក់ធ្វើឲ្យសក់របស់យើងមានសុខភាពល្អនិងលូតលាស់បានល្អផងដែរអញ្ចឹងសម្រាប់បងប្អូនដែលជួបជាមួយនឹងបញ្ហាជ្រុះសក់អាចរៀនសូត្រពីគន្លឹះរបស់ Hailey បានអត់ប្របាក់ធ្វើទេហើយប្រេងដូងនៅក្នុងសក់ខ្មែររបស់យើងក៏មានតម្លៃសមរម្យអ្វីដែលសំខាន់ក៏ងាយស្រួលនៅក្នុងការរកទិញផងដែរអញ្ចឹងអរគុណច្រើនជួបគ្នាជាមួយនឹងខ្ញុំនៅវីដេអូក្រោយ។